Lâm on kai krom nâng chum rep su, o lok lok strai nè nèng kanya nâng prai mật tèng ok nè, chia ti mai trai. Put thâu ơi, thang ai ní rô khớn cậu mà rá, ai dụ tơp tài mùi chá nắm, nơi chỗ bà âm pứ. Chá lón COVID đập rạm buôn, pi mật đáy ai dụ xàm sập chá nắm. Nơi bớt thang ai ti đập rạm khai thân ú chá nắm pi bòn mập hình ní krò xuống bàn pro cá rô khớn miên cả rần này vệ chùm mến COVID đập rạm buôn châm nuôn bầy nẹ tiền. ក្នុងនោះមានពីរនាក់ជាករណីនាំចូលនិងមានម្នាក់ជាកុមារាអាយុ1ឆ្នាំឆ្លងក្នុងសហគមន៍តាមសេចក្ដីប្រកាសរបស់ក្រសួងសុខាភិបាលក្នុងចំណោមនេះមានកុមារាអាយុ1ឆ្នាំមាននៅសាយថាននៅសង្កាត់នីរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញគាត់គឺជាកូនប្រុសរបស់ស្ត្រីជនជាតិខ្មែរអាយុ30ឆ្នាំ ដែលមានវិជ្ជមានកូវីដ-19នៅថ្ងៃទី23/9វិច្ឆិកាឆ្នាំ2020ដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀនលទ្ធផលតេស្តលើកទី3បង្ហាញថាកុមារារូបនេះមានវិជ្ជមានកូវីដ-19ហើយពេលនេះកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀនដោយឡែកពីអ្នកទៀតគឺជាករណីនាំចូលគឺមាន ទី1ស្ត្រីជនជាតិខ្មែរអាមេរិកអាយុ66ឆ្នាំស្នាក់នៅសណ្ឋាគារមួយកន្លែងនៅរាជធានីភ្នំពេញជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ2020លទ្ធផលធ្វើតេស្តនៅវិទ្យាស្ថានជាតិសុខភាពសាធារណៈបង្ហាញថាវិជ្ជមានកូវីដ-19បច្ចុប្បន្ន កំពុងដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាអង្រេទី2ស្ត្រីជនជាតិជប៉ុនស្នាក់នៅសន្តិការមួយកន្លែងនៅរាជធានីភ្នំពេញជាអ្នកដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូ2020លទ្ធផលធ្វើតេស្តនៅវិទ្យាស្ថានជាតិសុខភាពសាធារណៈបង្ហាញថាវិជ្ជមានកូវីដ-19 បច្ចុប្បន្នកំពុងដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀនចាអាប់ដេតមកដល់ថ្ងៃទី15ខែធ្នូឆ្នាំ2020នេះបានរកឃើញវិជ្ជមានកូវីដ-19ចំនួន3អ្នកបន្ថែមទៀតហើយដោយពីករណីគឺជាករណីនាំចូលហើយមួយករណីទៀតគឺជាការឆ្លងក្នុងសហគមន៍ប្រតិកម្មក្នុង29វិជ្ជការ ហើយអ្វីដែលកាន់តែអាណិតនោះគឺជាកុមារាអាយុទៅតែមួយឆ្នាំតែប៉ុណ្ណោះដោយឆ្លងពីម្ដាយអាយុ30ឆ្នាំចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងព្រាបសវណ្ណខេមរៈស្រីមុនខំប្រជែងគ្នាតម្លៃខ្លួនក្រុមតារាស្រីម្នាក់ លោកព្រាបសវណ្ណនិងលោកខេមរៈស្រីមុនក្រៅពីជាគូប្រជែងគ្នាយ៉ាងស្វិតស្វាញនៅរយៈពេលជាង5ឆ្នាំចុងក្រោយនេះតារាចម្រៀងទាំងពីរឌូងក៏ត្រូវបានអ្នកដឹកនាំប្រគំតន្ត្រីហ៊ានឲ្យតម្លៃខ្លួនខ្ពស់ជាងតារាចម្រៀងល្បីៗដទៃទៀតដែរពោលគឺឡើងច្រៀងតាមឆាកតន្ត្រីធំៗមួយកម្មវិធីព្រាបសវណ្ណសេរីមុនស៊ីថ្លៃប្រហាក់ប្រហែលគ្នាគឺ3000ដុល្លារ ប៉ុន្តែថ្មីៗនេះស្រាប់តែមានអ្នកចម្រៀងជើងថ្មីអតីតបេក្ខភាព The Voice Cambodia រដូវកាលទី2កញ្ញាតំចាន់សីមាបានដាក់តម្លៃខ្លួនខ្ពស់ជាងតារាល្បីល្បាញទាំងពីរពោលគឺនាងច្រៀងការប្រគំតន្ត្រីធំៗតាមបណ្ដាខេត្តក្រុងមួយកម្មវិធីស៊ីថ្លៃ 5000 ដុល្លារការចាញ់តម្លៃខ្លួនថ្លៃផុតគេនេះធ្វើឲ្យមានការលើកឡើងថា ពីពេលនេះកញ្ញាសីមាដែលធ្លាប់ច្រៀងនៅហាង WeFriend មួយយប់បានថ្លៃតែជាង 10 ដុល្លារនោះល្បីល្បាញនឹងទីផ្សារចម្រៀងខ្លាំងជាងព្រាបសវណ្ណនិងខេមរៈស្រីមុនឬយ៉ាងណាបានជានាងថ្លៃខ្ពស់ជាងតារាទាំងពីរលោកយឹមតាស្រុងអ្នកគ្រប់គ្រងនៅផលិតកម្មកាឡាក់ស៊ីបានឲ្យដឹងថាតម្លៃខ្លួនរបស់សីមាគឺមិនអាចទម្លាក់បានជាដាច់ខានព្រោះបានកំណត់រួចទៅហើយលោកថាច្រៀងតាមខេតមួយកម្មវិធីស៊ីថ្លៃ 5000 ដុល្លារ ចំណែកការថតសម្អាងការស៊ីម្ដងពី10000ដុល្លារលោកបន្ថែមថាសីម៉ាជាអ្នកចម្រៀងលំដាប់ក្រេតA ហើយបើតម្លៃនេះគេថាថ្លៃមិនហ៊ានជួលលោកនៅតែសុំការអធិស្ស្រ័យហើយព្រោះតែកូនចៅលោកមិនចាញ់ច្រៀងក៏ផលិតកម្មមានលទ្ធភាពទំនុកបំរុងឲ្យតារាចម្រៀងរបស់ខ្លួនរស់បានដែរទោះជាលោកព្រាបសវណ្ណនិងខេមរៈស្រីមុនកំពុងត្រូវបានគេអុកឡុងតម្លៃខ្លួនមែនប៉ុន្តែមហាជនភាគច្រើននៅតែយល់ថា តារាប្រុសល្បីល្បាញទាំងពីរឌួងនេះដែលសាកសមក្នុងការស៊ីថ្លៃខ្ពស់ជាងគេព្រោះសីមាទៅតែច្រៀងបានជាង2ឆ្នាំសោះរឿងអីបានចង់វ៉ាតម្លៃខ្លួនព្រាបសវណ្ណដែលល្បីជាង23ឆ្នាំនិងខេមរៈស្រីមុនជាង16ឆ្នាំនោះ
ដឹកនាំកម្មវិធីប្រគំតន្ត្រីម្នាក់របស់ CTN បាននិយាយដោយមិនអោយដាក់ឈ្មោះថាលោកព្រៀបស្វាន់ត្រូវបានមហាជនទូទាំងប្រទេសទទួលស្គាល់អញ្ចឹងគាត់ស៊ីថ្លៃបន្តិចក៏គ្មានគេថាអីដែរខណៈដែលខេមរៈស្រីមុនកំពុងឡើងទៅប្រដំប្រសងព្រៀបស្វាន់ចំណែកតំចាន់សីមាវិញលោកថាលោកចង់ហៅនាងឡើងជារៀងតាមប៉ុស្តីប៉ុន្តែបញ្ហាគឺអ្នកគ្រប់គ្រងទៀតថ្លៃមែនអញ្ចឹងលោកមានតែសំណូមពរថាកុំឲ្យគាត់ដំឡើងដំឡៃខ្លួនខ្ពស់អញ្ចឹងពេញខាង sponsor ខ្លះគេមិនហ៊ានទេរីឯអ្នកដឹកនាំកម្មវិធីប្រគំតន្ត្រីនៅ PNN វិញនិយាយដោយមិនអោយដាក់ឈ្មោះដែរថាតម្លៃខ្លួនជារៀងម្ដង $5,000ថតសម្អាងការម្ដងថ្លៃ $20,000នោះគ្មានពីណាគេជឿទេលោកថាគេចាត់ទុកសីមាជាតួឯករបស់ផលិតកម្មគេអញ្ចឹងគេថាម៉េចក៏បានដែរដើម្បីលើកតួគេតែដល់ពេលនិយាយអញ្ចឹងទៅអានឹងគេហៅថាអួតនឹងព្រៀបសវណ្ណបានច្រៀងនៅហងមាសរយៈពេល23ឆ្នាំឆ្នាំ1997ដល់ឆ្នាំ2020ហើយពេលនេះលោកបានឈរជើងនៅកាឡាក់ស៊ីជាង3ខែមកហើយខណៈដែលខេមរៈស្រីមុនទៅចូលហងមាសជាង3ឆ្នាំតារាប្រុសទាំងពីរនេះរយៈពេលចុងក្រោយត្រូវបានមហាជនមើលឃើញថាប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញបំផុតមិនធ្លាប់មានក្នុងពិភពសិល្បៈប៉ុន្តែចុងក្រោយនេះព្រៀបសវណ្ណហាក់ចាញ់ព្រៀបរបស់លោកខេមអ៊ុនថៃក្រោយតារាហងមាសរូបនេះផ្ទុះបាត់ពឺតពឿនយ៉ាងណាអ្នកជំនាញសិល្បៈបញ្ជាក់ថាពេលនេះលោកព្រៀបស្វាត់មិនទាន់ត្រូវបានលោកខេមរៈស្រីមុនវ៉ាឡើយទាំងតម្លៃខ្លួននិងទីផ្សារចម្រៀងចាហើយតកតងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា